ូក្រាតមុខអាក្រក់មែនពិតប៉ុន្តែគំនិតទស្សនវិជ្ជារបស់គាត់បានផ្លាស់ប្ដូរពិភពលោកសូក្រាតគឺជាទស្សនវិទូជនជាតិក្រិកកើតនៅក្រុងអាថែនរស់នៅប្រហែលជាឆ្នាំ399មុនគ្រិស្តសករាជដល់470មុនគ្រិស្តសករាជចំពោះកុមារភាពនិងយុវភាពសូក្រាតវិញគេពុំដឹងអ្វីច្បាស់លាស់ទេពីព្រោះគេពុំដែលមានឯកសារដែលរៀបរាប់ពីផ្នែកនេះឡើយចំពោះរូបសម្បត្តិវិញសូក្រាតជាបុគ្គលម្នាក់ដែលមានរូបរាងកាយអាក្រក់អាក្រៃមិនគួរឲ្យមើលសោះចំណែកឯមុខមាត់គាត់វិញគ្មានគួរឲ្យចូលចិត្តសោះសូក្រាតបានក្លាយជាអ្នកទស្សនវិជ្ជាម្នាក់ដែលសំខាន់និងល្បីល្បាញនៅក្នុងប្រវត្តិសាស្ត្ររបស់ពិភពលោកការងាររបស់គាត់គឺការនិយាយរិះគន់ទៅឲ្យមនុស្សទាំងអស់ក្នុងនៃកែលម្អហើយដូច្នេះហើយទើបពាក្យទូន្មានរបស់លោកតែងត្រូវបានមនុស្សត្រង់ត្រាប់តាមតាំងពីជំនាន់នោះមកទល់សព្វថ្ងៃជាបន្តទៅនេះជាសម្រងសម្ដីប្រកបដោយគតិបណ្ឌិតដែលមនុស្សគ្រប់គ្នាគួរតែអានទី1គតិបណ្ឌិតពិតប្រាកដតែមួយគត់គឺការដែលដឹងថាខ្លួនឯងមិនទាន់បានចេះអ្វីនៅឡើយទី2ជីវិតដែលមិនបានគិតគូរល្អិតល្អន់គឺរស់នៅឥតតម្លៃទី3មានតែចំណេះដឹងទេជាទេវតាចំណែកភាពល្ងង់ខ្លៅជាបិសាចទី4ខ្ញុំមិនបង្រៀនគេឲ្យចេះគ្រប់គ្រងអ្វីអ្វីនោះទេខ្ញុំគ្រាន់តែចេះធ្វើឲ្យពួកគេគិតពិចារណាប៉ុណ្ណោះទី5ចិត្តល្អចំពោះមនុស្សដែលបានជួបនិងប្រយុទ្ធឈ្នះសមរភូមិដ៏លំបាកបានទី6មនុស្សអសិលធម៌និយាយអាក្រក់ពីគេមនុស្សប្រក្រតីនិយាយពីវត្ថុសម្រាប់ជីវិតមនុស្សប្រកបដោយគតិបណ្ឌិតនិយាយពីគំនិតធ្វើឲ្យជីវិតប្រសើរទី7មិនថាអ្នករៀបការតាមវិធីណាទេប្រសិនបើមានប្រពន្ធល្អអ្នកនឹងរីករាយប្រសិនបើមានប្រពន្ធមិនគប់ប្រសើរអ្នកនឹងខ្លាយជាទស្សនវិទូទី8មនុស្សដែលមិនពេញចិត្តនឹងអ្វីដែលខ្លួនមាននោះក៏នឹងមិនពេញចិត្តនឹងអ្វីដែលខ្លួនចង់បានដែរទី9ជួនកាលអ្នកបានដាក់ជញ្ជាំងបាំងមិនមែនដើម្បីកុំឲ្យមនុស្សចាក់ចេញទៅក្រៅទេប៉ុន្តែចង់មើលថាតើមាននរណាម្នាក់ខ្វាយខ្វល់ចង់បំបែកជញ្ជាំងនោះរួចដើរចេញក្រៅដែរទេទី10ការឆ្ងល់មិនចេះចប់គឺជាការចាប់ផ្ដើមនៃគតិបណ្ឌិតទី11ការអប់រំគឺជាប្រេងកាតបញ្ឆេះចង្គៀងឲ្យភ្លឺទី12ចង់ផ្លាស់ប្ដូរពិភពលោកផ្លាស់ប្ដូរខ្លួនឯងជាមុនសិនទី13អាចកំបាំងនៃសុភមង្គលមិនមែនកើតឡើងដោយសារតែការស្វែងរកទ្រព្យសម្បត្តិឲ្យច្រើនទេប៉ុន្តែកើតឡើងដោយសារតែការចេះដាក់កំហិតខ្លួនឯងឲ្យរីករាយនឹងរបស់ដែលខ្លួនមានទី14អាចកំបាំងនៃការផ្លាស់ប្ដូរគឺត្រូវផ្ដល់ធម្មពលទាំងអស់របស់អ្នកទៅលើការបង្កើតអ្វីដែលថ្មីមិនមែនទៅជំទាស់នឹងរបស់ចាស់ដែលមានស្រាប់ទេទី15ស្រឡាញ់ចំណេះដឹងជាងទ្រព្យសម្បត្តិទើបជាទ្រព្យសម្បត្តិជាប់លាប់ជានិច្ចនិរន្តរ៍និងទី16មានគំនិតមានអ្វីៗទាំងអស់